And after that ប្រមុខទីភ្នាក់ងារធម្មពលប៉ារ៉ាម៉ាណូអន្តរជាតិលោក Rafael Grossi បានព្រមានថាការដាក់ទណ្ឌកម្មទៅលើឧស្សាហកម្មនុយក្លេអ៊ែររុស្ស៊ីនឹងធ្វើឲ្យប៉ះពាល់ទៅដល់សហភាពអឺរ៉ុបវិញតែប៉ុណ្ណោះនៅក្នុងបទសម្ភាសន៍ជាមួយកាសែត Austrian The Standard ដែលចេញផ្សាយកាលពីថ្ងៃច័ន្ទលោក Grossi បានគូសបញ្ជាក់ពីការពឹងផ្អែករបស់អឺរ៉ុបទៅលើសារធាតុអ៊ូរ៉ាញូមនិងអន្តរជាតិនុយក្លេអ៊ែររបស់រុស្ស៊ីដែលក៏សង្កត់ថាប្រទេសមួយចំនួននៅក្នុងប្លុកនេះគឺមានរហូតដល់ 40% ដែលអាស្រ័យផលទៅលើការគ្រប់គ្រងរបស់ទីក្រុងមូស្គូលោករុស្ស៊ីបានព្រមានថាមិនដូចទៅនឹងការចែកចាយធ្យូងថ្មនៅអ៊ូស្មាន់ទេវាមិនមានមធ្យោបាយលឿននៅក្នុងការផ្លាស់ប្ដូរឆ្ងាយពីអន្តរជាតិនុយក្លេអ៊ែររបស់រុស្ស៊ីនោះទេហើយថាការផ្ដាច់ទំនាក់ទំនងឆាប់ពេកនឹងធ្វើឲ្យប៉ះពាល់ទៅដល់ទីផ្សារធម្មពលពិភពលោកការថ្លែងបែបនេះរបស់លោករុស្ស៊ីធ្វើឡើងចំពោះដែរសហភាពអឺរ៉ុបមានបំណងអនុម័តកិច្ចប្រជុំទនកម្មទី14ប្រឆាំងទៅនឹងរុស្ស៊ីមុនខែកក្កដាបន្ថែមពីលើនេះសហភាពអឺរ៉ុបក៏កំពុងពិចារណាការដាក់ពន្ធរហូតដល់ 46,000 លានដុល្លារទៅលើការនាំចូលពីប្រទេសរុស្ស៊ីរួមទាំងអន្តរជាតិនុយក្លេអ៊ែរផងដែរកាលពីដើមឆ្នាំនេះទីភ្នាក់ងារធម្មពលអន្តរជាតិបានព្យាករណ៍ថាការផលិតធម្មពលនុយក្លេអ៊ែរសកលនឹងឈានទៅដល់កម្រិតខ្ពស់បំផុតនៅក្នុងឆ្នាំ2025ដោយសារប្រទេសកាន់តែច្រើនងាកទៅរកបច្ចេកវិទ្យាដែលជាផ្នែកមួយនៃផែនការកាត់បន្ថយការបំភាយអ៊ូស្មាន់អង់គ្លេសស៊ុយអែតនិងស្វីសស្ថិតនៅក្នុងចំណោមប្រទេសដែលស្ថិតនៅលើផ្លូវនៅក្នុងការបង្កើនការផលិតធម្មពលនុយក្លេអ៊ែរក្នុងស្រុកដោយពង្រីកជីវិតប្រតិបត្តិការរបស់រោងចក្រដែលមានស្រាប់និងសាំងសុងរោងចក្រថ្មីនៅក្នុងគោលបំណងជំរុញសន្តិសុខធម្មពលខណៈដែលតម្រូវការអគ្គិសនីបានកើនឡើងកាលត្រឹមឆ្នាំ2022ប្រទេសរុស្ស៊ីគឺជាអ្នកដឹកនាំចេញសារធាតុអ៊ូរ៉ាញូមដ៏ធំបំផុតនៅលើទីផ្សារពិភពលោកដែលមានចំនួនប្រហែល 35% នៃការលក់ទូទាំងពិភពលោកជាមួយនឹងតម្លៃនាំចេញប៉ាន់ស្មានចំនួន 2,000 លានដុល្លារសហរដ្ឋអាមេរិក